ហើយធ្វើមិនពាក់ស្រោមជើងចូលអត់មានមើលខ្ញុំទេអីខ្ញុំអត់ដែលពាក់ស្រោមជើងចូលបន្ទប់ទេណាដោះចេញណាស្អុយណា សម្រាប់សិន បាទម៉ែបាទបានហើយយើងម៉ែ ចេះនិយាយមិនចឹងអញគិតថាអញមកកន្លែងនេះមកដេកស៊ីមែនអញមកធ្វើការឲ្យគេ 2층에 올라가서 방에 208로 들어가 캄보디아 사람 한 명 더 있어요. 제가 몰라요. 몰랐다고? 에이 진짜 제가 지금 급해서 អាឡូកូនទេមកមានការអី ឡូម៉ែម៉ែឲ្យបណ្ណាក៏បានដែរទៅទាលុយផ្ទះវាតិចបានអត់ ទីលុយណាគេកូន មកចប់ហ្មងមានផុសតាងអីទាំងអស់ហ្មងហើយម៉ែចាំផ្លែតណាខ្ញុំរវល់ផ្លែតណាម៉ែមែន បាទអូនខ្មែរជំរាបសួរ ហើយត្រាមកនៅមួយខ្ញុំ បាទខ្ញុំកណាគាត់ថាឲ្យមកនៅបន្ទប់208 ចូលមកចឹងហើយធ្វើមិនពាក់ស្រោមជើងចូលអត់មានមើលខ្ញុំទេអីខ្ញុំអត់ដែលពាក់ស្រោមជើងចូលបន្ទប់ទេណាដោះចេញណាស្អុយណារឿងច្រើនអ្វីដោះដាក់ក្រៅស្រោមជើង មានឡូម៉ែ បើនិយាយកូនទៅដល់លោកចាក់នៅកូន នេះមកដល់កន្លែងស្នាក់នៅរោងចក្រឯម៉ែ អឺម៉ែសួរដូចឆោតពីកូរ៉េទៅខ្មែរគេផ្ញើលុយតាមណាហើយ ហើយក៏ការវេលុយនៅកូរ៉េគេវេតាមកម្មវិធី CNB ម៉ែកម្មវិធីនឹងវាសុវត្ថិភាពហើយវេម្ដងតែអស់តែ2500ហ្នឹងម៉ែ ហើយទៅដល់នោះមានខ្មែរនៅជាមួយអត់ ហ្នឹងម៉ែមានខ្មែរម្នាក់ អូ ដែរ អញ្ចឹងហ៎ គាត់ចិត្តល្អណាស់ អូល្អអញ្ចឹងកូនយកប្រឡប់ឈឺស្កាត់អីចេះមើលគ្នាទៅវិញទៅមក បាទម៉ែបាទ អឺប៉ុណ្ណឹងបានណាកូនសម្រាប់សិន បាទម៉ែបាទបានហើយយើងម៉ែ ខ្ញុំនិយាយរឿងមួយខ្ញុំនិយាយថាមកធ្វើការនៅកូរ៉េនៅមួយគ្នាត្រូវមានវិន័យមានច្បាប់អីត្រឹមត្រូវដែរព្រោះនៅនេះមិនមែនចេះតែនៅទេ បាទ យើងដេកខាងលើទៅខ្ញុំដេកខាងក្រោមណាក្រែវាមានពីរហើយពេលឡើងចុះអីប្រយ័ត្នតិចទៅសំឡេងពួកក្រែហ្នឹងវាលឺសំឡេងខ្ញុំតែលឺសំឡេងភ្ញាក់ខ្ញុំដេកលេងលក់អីហើយយប់ប្រលប់ក៏ចឹងដែរណូមកហើយមុនមកដេកតែយប់ប្រលប់អត់មានចេញទំនុំញ៉ៃញ៉ៃទេខ្ញុំប្រាប់ឲ្យហើយ នៅបងបងភាសាបាយនៅបង ហ្នឹងហើយខ្ញុំចង់និយាយរឿងបាយទឹកដែរចង់និយាយថាហូបផ្សេងគ្នាឲ្យហើយហ្មងណាពីព្រោះអីសៅរ៍អាទិត្យអីសង្សារខ្ញុំមកលេងហើយហើយទូមានពីរដាក់ទូខាងនេះទៅទូអ្នកចាស់ឬក៏ឲ្យចេញខ្លួនឯងទៅគេចេញបាត់ហើយហើយទូខាងនោះទូខាងខ្ញុំអត់មានញ៉ៃញ៉ៃច្រើនទេណារៀបចំកៅអៅឲ្យហើយទៅ បាទ ឡូម៉ែ អាឡូកូន ហើយវាថាម៉េច ម៉ែឲ្យគេទៅទីហើយតែវាអត់ចង់សងធ្វើម៉េចវាវានិយាយចឹង ចាអាហ្នឹងសំដីខ្លងម៉ែ អាហើយខំប្រឹងឲ្យវាខ្ចីទៀត ខ្ញុំថាចេះខ្ញុំថាថ្ងៃនោះខ្ញុំថាថ្ងៃនោះឲ្យខ្ចីអញឲ្យ ចឹងកូនយកប្រឡប់ឈឺស្កាត់អីចេះមើលគ្នាទៅវិញទៅមកផងណា បាទម៉ែបាទ ហើយធ្វើមិនពាក់ស្រោមជើងចូលអត់មានមើលខ្ញុំទេអីខ្ញុំអត់ដែលពាក់ស្រោមជើងចូលបន្ទប់ទេណា នៅបងបងភាសាបាយនៅបង ហ្នឹងហើយខ្ញុំចង់និយាយរឿងបាយទឹកដែរចង់និយាយថាហូបផ្សេងគ្នាឲ្យហើយហ្មងណាពីព្រោះអីសៅរ៍អាទិត្យអីសង្សារខ្ញុំមកលេងហើយបើហូបបាយហើយនៅបង។